ខ្ញុំគូតែយល់អំពីអ្វីជាសុភាសិតបាទអញ្ចឹងខ្ញុំសូមបញ្ជូនខ្ញុំន័យពាក្យជាមុនសិនបើបំបែកពាក្យមួយគេបានពាក្យសុនិងភាសិតបាទសុមានន័យថាល្អហើយភាសិតមានន័យថាពាក្យសម្ដីសរុបមកគឺមានន័យថាពាក្យសម្ដីដ៏ល្អប៉ុន្តែបើនេះតាមវចនានុក្រមខ្មែរបានកំណត់ថាសុភាសិតជាពាក្យកម្ចីពាក្យបាលីសំស្ក្រឹតមក ដែលមានន័យថាដែលពោលពីរោះដែលនិយាយត្រូវដែលថាត្រូវគឺនាំឲ្យសម្រេចប្រយោជន៍បានដោយប្រពៃត្រង់ពាក្យដដែលនេះដែលគេបានផ្ដល់នឹងជំនន័យប្រហាក់ប្រហែលគ្នាឬស្ទើរតែដូចគ្នាថាដែលពីរោះដែលពោលពីរោះដែលត្រូវជាច្បាប់ជាទំនៀមឥតខុសនៅក្នុងភាសាអង់គ្លេសគេប្រែថា proverb ពាក្យនេះមានប្រភពពីពាក្យឡាតាំងគឺproverbium គឺជាពាក្យសម្ដីសាមញ្ញនិងកើតមាននៅក្នុងសង្គម ដែលត្រូវបានគេស្គាល់ហើយត្រូវបានគេនិយាយតៗគ្នាវាបង្ហាញពីសច្ចភាពដោយផ្អែកលើជីវភាពសាមញ្ញឬក៏បទពិសោធន៍ប្រចាំថ្ងៃរបស់មនុស្សជាតិហើយសុភាសិតពោពេញទៅដោយន័យធៀបលើកនេះទៅទៀតក៏នៅមាននិយមន័យមួយបានលើកឡើងថាសុភាសិតគឺជាឃ្លានៃសច្ចភាពទូទៅដែលមានលក្ខណៈខ្លីហើយខ្លឹមដែលកើតចេញពីបទពិសោធន៍សាមញ្ញៗឬបើផ្អែកតាមការអនុយមន័យរបស់លោកមីកែលឌឺសេរ៉ង់តេសថាជារបស់ខ្លីៗដែលឆ្លងកាត់បទពិសោធន៍យូ
ពីប្រិយសុភិសិតបកស្រាយពីបទពិសោធន៍របស់ធម្មជាតិធាតុអាកាសផលិតកម្មជីវភាពសិលធម៌និងសុជីវធម៌លោកម៉ាក់ស៊ីមកគីចាត់ទុកសុភិសិតថាជាពិសោធន៍សង្គមរបស់ប្រជាជនដូច្នេះខ្ញុំសូមសញ្ញោគញោមន័យទាំងមូលតែម្ដងស្របមកឃើញថាសុភិសិតគឺជារបស់ឬពាក្យសម្ដីខ្លីៗដែលមនុស្សនិយាយចេញមកឬនិទានតៗគ្នាពីចំនួនមួយទៅចំនួនមួយ ពីតំបន់មួយទៅតំបន់មួយនិងពីមនុស្សម្នាក់ទៅអ្នកដទៃផ្សេងទៀតក្នុងនោះសុភាសិតសុទ្ធតែបង្កប់នៅន័យដ៏ល្អប្រសើរសម្រាប់បង្រៀនប្រដៅនិងអប់រំឲ្យមនុស្សចេះដឹងខុសត្រូវព្រមទាំងស្គាល់អ្វីល្អនិងអ្វីដែលអាក្រក់បាទសុភាសិតគឺពេលខ្លះវាមានន័យធៀបហើយនិងមានន័យត្រង់តែសុភាសិតខ្លះអាចមានត្រឹមតែន័យត្រង់ប៉ុណ្ណោះបើក្នុងករណីសុភាសិតនោះមានទាំងន័យធៀបផងន័យត្រង់ផងឬក៏ហៅថាន័យចំផងអញ្ចឹងយើងគួរតែ បញ្ចូលទាំងពីរបាទឥឡូវខ្ញុំអាចខាប់ពេលនេះខ្ញុំសូមបញ្ចូលបន្ថែមទៅតទៅជាធម្មតាសុភាសិតវាអាចមានន័យពីរយ៉ាងទីមួយហៅថាន័យអត្ថានុរូបបាទន័យអត្ថានុរូបហ្នឹងគឺជាន័យចំន័យត្រង់ឬន័យផ្ទាល់មិនមែនជាន័យប្រដូចឬន័យធៀបអីទេបាទហើយពាក្យបច្ចេកទេសមួយទៀតគឺទី2គឺន័យអត្ថប្បដិរូបឬយើងនិយាយចំគឺន័យធៀបអញ្ចឹងសុភាសិតតែមាន័យធៀបហើយ ឧទាហរណ៍ថាងើយស្កោឱនរាប់អញ្ចឹងន័យចំរបស់សុភាសិតហ្នឹងគឺសំដៅទៅលើស្រូវស្រូវដែលវាផ្លែស្ដាក់គ្រាប់ពូជស្រូវតែងតែឱនចុះចំណែកគូស្រូវណាដែលងើបឈរត្រង់ទៅលើគឺពុំមានគ្រាប់ទេគេហៅថាស្រូវស្កោគ្មានប្រយោជន៍ឡើយបើធៀបវិញអញ្ចឹងងើយស្កោសំដៅទៅលើមនុស្សគេប្រៀបធៀបទៅនឹងមនុស្សដែលមិនគោរពចាស់ទុំប្រហែលកងកាចគ្មានសុជីវធម៌ឬក៏ដែលមិនស្ដាប់ដំបូន្មានចាស់ទុំឪពុកម្ដាយលោកគ្រូអ្នក
ហើយបន្តែយើងមើលសភាសំខាន់ទៀតមានតែនៃចំមួយទេມັນមាននៃធៀបអ្វីសោះឧទាហរណ៍ថាចេះបរិញ្ញាមានពីរោគធ្វើល្អបានល្អធ្វើអាក្រក់បានអាក្រក់ធ្វើស្រែនឹងទឹកធ្វើសឹកនឹងបាយបាទតស៊ូកុំបានសម្រេចនេះគឺវាមានអីធៀបទេគឺនិយាយចំចំដូច្នេះពេលបញ្យល់គឺបញ្យល់តែនៃចំតែម្ដងឬក៏ហៅថានៃអត្ថានុរូបទៅបាទ ស្របមកខ្ញុំឃើញថាដើម្បីបកស្រាយសុភាសិតបានត្រឹមត្រូវយើងត្រូវបង្ហាញការអះអាងទៅតាមន័យរបស់សុភាសិតនោះឲ្យបានច្បាស់ពេលដែលយើងបកស្រាយសុភាសិតយើងត្រូវពិនិត្យពិចារណាវាបានហ្មត់ចត់តិចតើបើមិនវាមានន័យចំផងន័យធៀបផងយើងគួរតែបញ្យល់ទាំងពីរបាទបញ្យល់ទាំងអស់មកតែបើសិនជាសុភាសិតនោះមានតែន័យចំយើងបញ្យល់តែន័យចំទៅបានហើយមិនចាំធៀបអីទេបាទខ្ញុំសូមបញ្ជាក់ឡើងវិញថាតើហេតុអីបានជាយើងថាសុភាសិតនោះមានន័យធៀប បាទជាធម្មតាទេសុភាសិតតែមានន័យធៀបដោយសារតែវាមានលក្ខណៈមួយចំនួនគឺទីមួយគឺយកធម្មជាតិឬក៏យកសត្វវត្ថុយើងទៅមកធ្វើជាតំណាងហើយស្ដាយឲ្យឃើញអំពីន័យមួយដែលមាននៅខាងក្នុងនោះឧទាហរណ៍ថាឈើពុកកំដាក់គួរអង្គុយបាទមួយទៀតតក់តក់ពេញបំពង់
hay sphi sat dae ot thiep ng keu ma ngie chom chom ta mdong do chi cheh pe rien lien pe rok to su kong ban samraich thua lo ban lo thua akrak ban akrak ng keu ngie chom chom khluon ti peng khluon ning tae ba ngie chom a lai ye mien lamhat chumnuon 4 ba bon nok khnie ku ka bai hat se se ko do chi hat penjol phong dae sphi sat ti 1 keu tok tok peing bompong 2 cheh pe rien lien pe rok 3 trai mui tro soi mui soi tang oh 4 sun sam kom bambol kraeng pom dao doy prathna chang ta yak saphi sat tang 4 dae ying kat tha muoy na mien nei thiep phong mien nei cham phong hai saphi sat na dae mien tram tae nei cham thomada ba akrau vi ban meu video ni hai som bong bon ok ni hat thveu tae ok ni nang phsieam phong dae samrap po mien banthaem aich chou te kan YouTube thmey bok khom keu learn khmae writing with Visna YouTube mui tiet keu kru Visna ឬ ចូល ក្នុង Facebook រូវវាសនា នេះ គ្នា ហើយ នៅ ក្នុង គេហទំព័រ គឺ www.ruvisna.com ពីចុង ក្រោយ នេះ សូម ជូន ផល ឲ្យ បងប្អូន ទាំង អស់ គ្នា ទទួល បាន នូវ សុខភាព ល្អ និង ជោគជ័យ ក្នុង ការសិក្សា បាទ សូម អរគុណ